บาคือถ้ากดมาดอกเพลย์ใบจะบูนได้กดบอสคือกดออดปะทอยแก่เต้กดชดจะสเพลย์บาชดจะสเพลย์ชนแก่ปะไทม์ให้จนดงครูได้ชิมจามโตนี่ตามการบอสไลด์บอสบอสใส่นี่ก็ท่าสำคัญติดนะบอสทะลุครูทะเลครูใบกระบาลแต่เฮ้ยบาเลียปากกระบาลบาทุนเงาตรองจะหน่อยกระบาลบาลูกคนใหญ่ก็ท่าสำคัญติดนะมันนี่คือชีกำพังระบกวดก็ในเย่แต่เปียตรองปิดปะไดจีบเต้นเข้ากินลานจีตาไม่เออเก็บการมาดับกันตุกันนั่งเห็นเศร้าไม่โจนไอ้ไหนมีกระจายจีบเต้มาเจ้ก็เมื่อไงเนี่ยเขาว่ามันนี่คือกำพังระบกวดในปีได้ก็คือเนื้อรถยนต์บางคือกดมาดับเพลย์บอมไบจีบุ้นกดรถมันปะทอยแก่ไอเด็กคือกดจะเพลย์กดจะเพลย์ให้กดชวนโยแทงกับไอเพลย์บูเพลย์บอดบ่าให้บกเรียมองเนี่ยบ่ามือตู้กอดกุกติกบ่าระบุแต่งคล้วนดาวิซาแต่แกมันยูโจกอัจฉริยะบ่าในปีได้บางโบกกอดอ่อนเมียนคือถ้าครุกรองระเบือนบอกกอดบ้านเพลย์บอดเพลย์บ่มใบชีบุญในปีได้กอดบอสกอดสเพลย์บ่ากรอนแต่สเพลย์ให้กอดจวนแก่แทนให้มาแจ้งมาโตได้รู้ระบุนี้ตามการบองใส่กอดประชิงกับมังกรยีมิ้งกอดขังบ่าก็ท่าสังคมติดนะลูกมาก่อนต้องเตะคลั่งบ้างเลยเถอะหมอนวอลหมอนเลยวอลหมอนเลยให้มาโต้มาพี่คลั่งไงก็เล็กเมาเคยมาดอลหมอนก็เล็กเมาปลายเมาหมอนโอ้ยมันดังระเบือนยังแน่เต้บาปรมัดนี่ลูกมาโตนี่คือมาโตระวังชนรงครัวได้ยกตะแปดบาทไรบ่าโจชนรงครัวนึกตะแปดบาทไรបាទជនរងគ្រោះតាមបងស្រីម្នាក់ដែលគាត់បញ្ចេញកំហឹងខឹងអំបញ្ញមិញគាត់ថាជនរងគ្រោះជាម្ចាស់ម៉ូតូនេះគឺសង្ឃឹមតិចណាស់បាទគឺគាត់បោកក្បាលទៅជាមួយនឹងចែងទ្រូងផ្លូវនេះបាទមានបោកក្បាលជាមួយនឹងទ្រូងផ្លូវហ្នឹងបាទអញ្ចឹងរថយន្តបាទសង្គ្រោះរបស់មន្ទីរពេទ្យយើងនៅកម្មកោនេះមន្ទីរពេទ្យបលឺបាទខ្ញុំមកដល់ឃើញឡានពេទ្យបលឺហ្នឹងគាត់ចេញទៅបាត់ហើយអញ្ចឹងម៉ូតូនៅនេះឡើយលើកំដៅសមាជិកអធិការដ្ឋាននគរបាលខណ្ឌជ្រោយវ៉ាក៏លោកចុះមកដល់ហើយដែរបាទហើយកាសាំងបាទកាសាំង PTT ក៏មានកាមេរ៉ាដែរបាទហើយផ្លូវ OCIC នេះក៏មានកាមេរ៉ាដែរបាទអញ្ចឹងសង្ឃឹមថាសមាជិកគាត់ឆែកកាមេរ៉ាទៅបាទ PTT នោះក៏គេមានកាមេរ៉ាដែរបាទប្រិមិត្តបាទកាមេរ៉ាគ្រប់ជ្រុងនោះកាសាំង PTT ហើយផ្លូវ OCIC នេះគឺកាមេរ៉ានៅចំពីលើតែម្ដងបាទអញ្ចឹងលម្អឿនឡាននេះលម្អឿនប៉ុណ្ណាប៉ុណ្ណាហ្នឹងដឹងហើយបាទអញ្ចឹងយើងមើលទាំងអស់គ្នាទៀតណារថយន្តនេះ Mac Ford បាទពណ៌សភ្នំពេញ 2BY 7889បើកបោដល់ក្មេងស្រីសិស្សសាលាម្នាក់នោះបាទឆ្លៀកសពុតក្រហមអាយសបោក្រហមពីមុខហ្នឹងបាទខ្ញុំមកដល់រថយន្តសម័យមន្ទីរពេទ្យបលឺគាត់លើកអ្នកជំងឺអ្នករងរបួសនឹងទៅបាត់ហើយបាទខ្ញុំអត់មានរូបប៉ុន្តែតាមរាយការណ៍បោះស្រាយរបស់បងប្អូនជាពលរដ្ឋគាត់នៅនេះគាត់ថាជាមនុស្សប្រុសវ័យប្រហែល20ឆ្នាំជាងទេបាទម្ចាស់ម៉ូតូនឹងជាមនុស្សប្រុសវ័យ20ឆ្នាំជាងបាទហើយរងរបួសក្បាលធ្ងន់ធ្ងរបាទរងរបួសក្បាលនឹងធ្ងន់ធ្ងរណាស់ពេតបលឺអូនពេតបលឺតើដល់ប្រមុំកម្មកោតើដល់ប្រមុំកម្មកោសួរគេថាណាពេតបលឺនេះចាំយកឡានពេតលេងឡានពេតពីបងកន់លេងទូរស័ព្ទឡានពេតហ្នឹងណាប
ាចឹងករណីនេះកើតហេតុនៅតាមបណ្ដោយផ្លូវ OCIC ណាប្រិមត្តដែលស្ថិតនៅក្នុងសង្កាត់ជ្រោយច ਵਾ ខណ្ឌជ្រោយច ਵਾ បារីទនីភ្នំពេញចឹងព័ត៌មានបឋមយើងទទួលបានរថយន្ត Ford ពណ៌សមួយគ្រឿងបើកបរដោយក្មេងស្រីសិស្សសាលាម្នាក់ហ្នឹងធ្វើដំណើរពីត្បូងមកជើងបាទពីវិមានអាហារទៅរង្វង់មូនាងមច្ឆាប៉ុន្តែមកដល់កន្លែងកើតហេតុនេះគឺគាត់បត់ស្ដាំបាទគាត់បត់ស្ដាំចូលបត់ស្ដាំចូលហើយម៉ូតូនេះបច្ច្រាសទឹះគ្នាមកពីណោហើយឮថាបុករះបុកផ្លោងមកតែម្ដងបាទហើយទូអ្នកលក់បាទនោះទូអ្នកលក់ទឹកផ្លែឈើទឹកពេទ្យសជ្ជៈហ្នឹងផ្លោងដែរពីអ្នកប្តីប្រពន្ធបាទគួយតែចុចទូរស័ព្ទគួយគួយអត់ដឹងអីផងមកប្រើផ្លោងបាទគាត់គួយអត់បានមើលដែរបាទហើយសូមបញ្ជាក់ថាកាមេរ៉ាបាទកាសាំងភីទិធីក៏មានកាមេរ៉ារបស់ផ្លូវ OCIC នេះក៏មានសង្កេតថាសមត្ថកិច្ចធ្វើការពិនិត្យតាមកាមេរ៉ាទៅលបឿនឡាននេះប៉ុណ្ណាហើយក្មេងស្រីសិស្សសាលានោះគាត់គ្រប់អាយុគាត់មានបានបើកបោះហើយនៅបាទហើយបើថាគាត់នេះទេយើងដោះស្រាយជាមួយអ្នករងរបួសទី1ទី2ទូលក់ទឹកផ្លែឈើរបស់បងប្អូនគាត់លក់តាមផ្លូវហ្នឹងទៅបាទប៉ុន្តែអ្វីដែលប្រជាពលរដ្ឋគាត់បញ្ជាក់ប្រាប់មិញថាអ្នករងរបួសសង្ឃឹមរស់តិចណាស់បាទសង្ឃឹមរស់តិចណាស់ព្រោះក្បាលហ្នឹងគឺថាប៉ះជាមួយចែងថ្មបុកផ្លោងទៅប៉ះមួយចែងថ្មសង្ឃឹមថាសមត្ថកិច្ចគាត់ចាត់កម្លាំងទៅពិនិត្យអ្នកជំងឺនៅមន្ទីរពេទ្យពលឺបាទទើបដឹងថាគាត់យ៉ាងម៉េចយ៉ាងម៉ានៅពេលទៅជំងឺរបស់គាត់បាទតាមជាពលរដ្ឋគាត់លើកឡើងគាត់និយាយចឹងគាត់ថាអ្នកជំងឺដោយអាចសង្ឃឹមតិចក្នុងការរស់ព្រោះគាត់បោកក្បាលទៅជាមួយនឹងថ្មទ្រូងផ្លូវបាទបាទលើកំពុងតែបង្កកាភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅចំណុចបាទកាសាំង PTT បាទផ្លូវ OCIC សង្កាត់ជ្រោយច ਵਾ ខណ្ឌជ្រោយច ਵਾ នេះដូចជាភូមិដើមកោបាទប្រិមិត្តនេះឥឡូវឃើញមានសាច់ញាតិគាត់មកហើយបាទសាច់ញាតិបងប្អូនជនរងគ្រោះនោះបានមកបាទបានមកដល់កន្លែងកើតហើយឥឡូវគាត់ថាគាត់ទៅតាមមើលអ្នកជំងឺនៅមន្ទីរពេទ្យបលឺសិនបាទទៅហើយដឹងថាគាត់យ៉ាងម៉េចយ៉ាងម៉ានៅមន្ទីរពេទ្យសិនបាទឥឡូវម៉ូតូសមត្ថកិច្ចចរាចរណ៍ខណ្ឌជ្រោយច ਵਾ យើងក៏គាត់ចុះមកដល់ហើយដែរបាទឥឡូវសមត្ថកិច្ចចរិតខាងផ្នែកយើងខណ្ឌជ្រោយច ਵਾ ហ្នឹងគាត់យកក្មួយស្រីដែលជាអ្នកបើកបរហ្នឹងទៅបោះជ្រោយច ਵਾ សិនបាទរងចាំមើលអ្នកជំងឺទៅមន្ទីរពេទ្យហ្នឹងយ៉ាងម៉េចយ៉ាងម៉ែបាទហើយម៉ូតូក៏ដូចជានេះហ្នឹងគឺអត់ទាន់លើកទេបាទម៉ូតូគឺនៅលើផ្លូវឡើងកន្លែងដួលកន្លែងណានៅកន្លែងហ្នឹងអញ្ចឹងគាត់យកតកង់រថយន្តទៅបោះជ្រោយច ਵਾ សិនបាទហើយអញ្ចឹងសាច់ញាតិគ្រូសាជនរងគ្រោះហ្នឹងក៏គាត់បានចុះមកដល់ទីតាំងកន្លែងកើតហើយហើយជនសាច់ញាតិជនរងគ្រោះហ្នឹងគាត់បានទៅមន្ទីរពេទ្យបាទទៅពេទ្យពលឺដើម្បីទៅមើលអ្នកជំងឺសិនថាតើអ្នកជំងឺហ្នឹងគាត់យ៉ាងម៉េចបាទអញ្ចឹងទីតាំងនេះខ្ញុំសូមបញ្ជាក់ណានេះបែបនេះប្រហែលជាម្ដាយបាទជាម្ដាយរបស់ក្មេងស្រីអ្នកបើករថយន្តបាទក្មេងស្រីម្ដាយរបស់មួយស្រីតកង់រថយន្តមិញមិញបាទសាច់ញាតិគ្រួសារខាងតកង់រថយន្តគាត់ចុះមកដល់កន្លែងកើតហេតុហើយដែរអូនេះចរាចរគាត់បានធ្វើការបាញ់ថ្នាំហ្នឹងបាទគាត់បាញ់ថ្នាំដើម្បីយកម៉ូតូចូលគៀនកុំឲ្យមានការកកស្ទះចរាចរ
บ่าเพื่อกี้ข้างละหม้อลูกเพื่อจะเจาะนี่ก็โยกองใบมาเครื่องเทียบไปโยมาสร้างไอ้บ้านเลือกไอ้บ้านก็ไหลละหม้อได้ปะใบนั่งโยกด่าละหม้อเซ็งបាទចឹងហេតុការណ៍នេះដែលបើកាលពីមុនដំបូងហ្នឹងគឺថារថយន្តបើកបរដោយក្មេងស្រីសិស្សសាលាម្នាក់បាទធ្វើដំណើរតាមដោយផ្លូវ OCIC ពីត្បូងមកជើងមកដល់ចំណុចកើតហេតុនេះបត់ស្ដាំបាទក៏បុកជាមួយនឹងម៉ូតូបាទបុកមួយម៉ូតូអសងនេះមកគ្រឿងហើយក៏ខ្ទាតទៅប៉ះជាមួយនឹងនេះបាទរមោកង់3ដែលលក់ភេសជ្ជៈហ្នឹងមកគ្រឿងទៀតបាទបុកទៅបាទនេះគឺម៉ូតូរបស់ជនរងគ្រោះណាម៉ូតូជនរងគ្រោះត្រីមសង C125 សេរីឆ្នាំ2017ដែលពាក់ស្លាកលេខស្វាយរៀង1K0404បាទអញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតណារថយន្តនេះបើកបរដោយក្មេងស្រីស្រស់សិស្សសាលាម្នាក់ហ្នឹងធ្វើដំណើរតាមម្ដងផ្លូវ OCIC បាទពីត្បូងមកជើងមកដល់ចំណុចកន្លែងហ្នឹងគាត់បុកជាមួយម៉ូតូនេះពេញដំណឹងហើយក៏ជ្រុលទៅបុកជាមួយនឹងលម៉ក់លក់ភេសជ្ជៈមកគ្រឿងទៀតបាទហើយអញ្ចឹងជនរងគ្រោះដែលជាម្ចាស់ម៉ូតូនេះត្រូវបានរថយន្តរបស់មន្ទីរពេទ្យពលឺហ្នឹងគាត់យកទៅសង្គ្រោះបឋមហើយហើយអ្វីឡើយដែលយើងទទួលបានគឺថាបងប្អូនសាច់បងប្អូនអ្នកចិត្តនៅក្បែរកន្លែងកើតហេតុនេះគាត់ថាសង្ឃឹមតិចគាត់ថាបោកក្បាលទៅនឹងផ្លូវថ្នល់នេះបាទមានឈាមមានអីឡើយហ្នឹងមិនដឹងបោកទៅកន្លែងណាទេគាត់ថាជ្រុងថ្នល់ជ្រុងថ្នល់បាទហើយលោកមេប៉ោះលោកអតិការោនឹងក៏គាត់បានមកដល់កន្លែងដែលកើតហេតុហើយដែរបាទប្រិមិត្តបាទមកដល់កន្លែងកើតហេតុផងដែរបាទមេប៉ោះជួយយវ៉ាអតិការោជួយយវ៉ាក៏គាត់ចុះមកដល់កន្លែងកើតហេតុដែរបាទហើយចឹងចាំមើលថាគាត់សហការជាមួយនឹងក្រុមហ៊ុនការ៉ាសាំង PTT គេទៅក៏ដូចជាខាងផ្លូវនេះផ្លូវ OCIC របស់ជួយយវ៉ាយើងហ្នឹងបាទគាត់មានកាមេរ៉ាដែរយើងឆែកកាមេរ៉ាទៅបាទឡៃផ្លូវបាយជា4នេះគាត់មានកាមេរ៉ានេះបាទឆែកកាមេរ៉ាទៅតើល្បឿនរត់ជននេះក៏បើកបោះក្នុងល្បឿនយ៉ាងណាយ៉ាងណាយើងដឹងហើយតែបងប្អូនឡើងមកអីយូរមែនក្រាសាំង PTT ផ្លូវ OCIC នេះឡាន Ford មកគ្រឿងពណ៌សបុកខ្លាំងតិចហើយជន់រងគ្រោះទៅក្រំតិចហើយយកទៅប៉ែតពលឺខ្ញុំមកអត់ទាន់ដែរណាឥឡូវឡាននៅហ្នឹងលម្អមួយឡើងតិចលម្អលក់ផ្លៃឈើលក់ទឹកផ្លៃឈើហើយនឹងម៉ូតូមកគ្រឿងទៀតក្រាសាំង PTT ផ្លូវ OCIC មកលឿនតិចមកបងប្អូន
គុណប្រិមិត្តពុកម៉ែបងប្អូនទស្សនិកជនដែលបានចំណាយពេលវេលាចូលរួមតាមដានទស្សនាការផ្សាយ live តរបស់អង្គភាពសាព័ត៌មាន BBN Live ខ្ញុំបាទពុកកឹមសុខសូមអរគុណសូមគោរពលានិងជំរាបលាហើយក៏សូមអខន្តីអធិស្ឋានទៅទូបាទរាល់